សីពេជ្រសំហង្ការនិងស្ទីឌីយោจองบ้องเปอสังหา
กชีสางใส่ขนมไงกาจองใบใบ
ียเปิงสนายยุ่มแหลนขมังเอาไว้สีดาเมียงบองบ้องมันป้าเตยรูปบ้องนั่งเลยเอาไอ้กอบจันดาสรลัญจีวา
จำปาตบงคุมค่าเหตุไม
រហូតដល់ក្រោមចាអរគុណឡានលេបាត់ទៅហើយងងចាសុំតបតបបាទតបតបចុះមកចាសុំចាមានការរស់ស៊ីក៏ដូចជាចាក់ស្រាសំប៉ាញ់ដែរណាចាឲ្យសបងហុងវាដូចជាចាក់ស្រាសំប៉ាញ់ចឹងចាហេងចុះហេងណាពេញបានណាចាំតោះចន្លោះលើកឯតាំងតាំងកូនកូនកំងនេះនៅគុណតំណភិយយូរដែលបានចូលរួមនៅក្នុងកម្មវិធីរៀបនឹងគោលការណ៍កូនប្រុសកូនស្រីចាលោកទាំងពីរចាសូមជឿបាទសូមគម្រេចស្វាគមន៍មកគាត់រំភើបពេកថ្ងៃហ្នឹងថ្ងៃណាមួយអត់ទាន់បានមកកែវតោះតែថៃយកមកកំប៉ុងឲ្យបានទីបាទលោកបានចំណាយពេលមួយទីកន្លែងបាទជឿចូលរួមបាទភាសាពុទ្ធញាក្នុងថ្ងៃនេះរបៀបពីរបស់ពុទ្ធប្រុសបាទគ្រូជាកូនស្រីបងលោកតាទីចំណាយនោះចាសូមលោកពូចាសូមជឿចាសូមជឿសូមតែអរគុណពីចេញដំណើររឿងនៃសកម្មភាពដែលគឺទីកន្លែងគឺបងប្អូនចាអរគុណសូមស្វាគមន៍ទៅជើងគាត់មួយមកចាសូមញ៉ាំម៉ាក់ម៉ាក់ញ៉ាំនឹងអាបានហើយអរគុណបាទយកទឹកដូងទៅដល់បានមកក្នុងទីធ្វើការគុំគុំគុំរបស់ខ្ញុំខ្ញុំសប្បាយចិត្តបាយមានអត់ដឹងនិយាយមិនចាអរគុណសុខស្រួលទៅដែរជួយគាត់ណាគាត់រំភើបពេលគាត់ណាស់និយាយមិនចាលើសុំសរុបលើកូនកំឡោះណាសុំឲ្យកូនកំឡោះ2 3ម៉ាត់ទៅណាថាម្ដងគុណទៅដល់ទីគូអូនប្រាថ្នា
สมตามบ่มนองอานุสาวรีย์ได้เพียงทลอบเมียนตกที่สเปียนสมรับจอมลองโอนนังบองเงือเสียน